សួស្តីបងប្អូនទាំងអស់គ្នាបាននៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកនៅពាក្យវីរៈបាទវីរៈឬមួយក៏ធ្វើរឹកបាទពាក្យថាវីរៈឬមួយក៏ធ្វើរឹកហ្នឹងភាសាអង់គ្លេសថា arrogant បាទ arrogant ហ្នឹងគឺដើរតួជា adjective បាទជាគុណនាមបាទវីរៈឬមួយក៏ធ្វើរឹកគឺមានន័យថាមានមោទនភាពគិតថាខ្លួនឯងហ្នឹងអស្ចារ្យជាងគេចេះជាងគេឬមួយក៏ឡូយជាងគេបាទភាសាខ្មែរយើងថាគេមិនដល់ឯងបាទភាសាអង់គ្លេសថា arrogant arrogant ហ្នឹងគឺដើរតួជា adjective បាទជាគុណនាមបើសិនជានាមគឺ arrogant បាទដែលសេ CE នៅខាងចុងហើយបើសិនជា adverb គឺ arrogantly បាទឧទាហរណ៍នៅក្នុងប្រយោគ She was so arrogant នាងវីរៈមែនតែនបាទឬមួយក៏នាងវីរៈណាស់She was so arrogant. បាទ she ដែលតួជា subject ជាប្រធាន was គឺជាកិរិយា subject to be បំពេញនៅក្នុងអតីតកាលគឺ was were. បាទ was គឺយើងប្រើជាមួយនឹង she. So បាទគឺខ្លាំងណាស់មែនទែន. arrogant. បាទវីរៈ. បាទនៅក្នុងប្រយោគហ្នឹងអាចដាក់ពាក្យ so ក៏បានដែរ. She was arrogant. នាងវីរៈ. បាទដាក់ so មកមានន័យថាខ្លាំងមែនទែន. She was so arrogant. នាងវីរៈណាស់បាទឧទាហរណ៍ប្រយោគមួយទៀត I found him arrogant ខ្ញុំយល់ថាគាត់វីរៈ I found បាទ found ហ្នឹងគឺមកពីកិរិយាសព្ទដើមគឺ find បាទ find គឺជា base form found គឺជា past tense ហើយ found មួយទៀតគឺជា past participle បាទអញ្ចឹង found នៅក្នុងប្រយោគយើងហ្នឹងគឺជា past tense បាទខ្ញុំបានស្វែងយល់មានន័យថាឃើញគាត់ញយដងសំដែងរឹកអញ្ចឹងគឺ found ហ្នឹងI found him arrogant. ខ្ញុំយល់ថាគាត់វីរៈណាស់ បាទឧទាហរណ៍ប្រយោគមួយទៀត I never met arrogant young man. ខ្ញុំមិនដែលជួបមនុស្សអីវីរៈអញ្ចឹងទេ I never met arrogant young man. បាទ I ដែលទូជា subject បាទប្រែថាខ្ញុំ never never នេះគឺជា adverb of frequency ប្រែថាមិនដែល met បាទ met នេះគឺប្រែថាបានជួបមកពីកិរិយាសព្ទដើមជា base form គឺ met ដល់ពេល past tense គឺ met ហើយនឹង past participle គឺ met បាទជា irregular verb កិរិយាសព្ទអត់ទៀងទាត់បាទអញ្ចឹងដាក់ពាក្យ never មកគឺប្រែថាមិនដែលបាទ never met មិនដែលជួបបដិសេធណា arrogant young man បាទមនុស្សវីរៈ young man ហ្នឹងគឺមនុស្សក្មេងបាទ arrogant ហ្នឹងគឺវីរៈអញ្ចឹង arrogant young man បាទមនុស្សដែលវីរៈបាទបើសិនជាអត់វីរៈវិញគឺភាសាអង់គ្លេសថា humble បាទ humble នេះគឺអត់វីរៈទេអត់ចេះធ្វើរឹកទេមានន័យថាដាក់ខ្លួនបាទដើរតួជា adjective ដែរបាទជាគុណនាមបាទអញ្ចឹងឧទាហរណ៍ he's very humble គាត់អត់ចេះវីរៈទេ he apostrophe n ហ្នឹងគឺមកពាក្យពេញគឺ he is បាទ very ហ្នឹងគឺណាស់ humble ហ្នឹងគឺមិនវីរៈបាទអញ្ចឹង he's very humble គាត់អត់វីរៈទេឧទាហរណ៍ប្រយោគមួយទៀត She gave a great performance but she was very humble នាងបានផ្ដល់នូវការសម្ដែងចេញមកយ៉ាងល្អប៉ុន្តែនាងមិនចេះធ្វើរឹកទេ She gave a great performance នាងបានផ្ដល់នូវការសម្ដែងចេញមកយ៉ាងល្អបាទ she ដើរតួជា subject ជាប្រធាន gave នេះគឺប្រែថាបានផ្ដល់ឲ្យបាទមកពីកិរិយាសព្ទដើមគឺ give បាទ perform នៅក្នុង past tense គឺ gave ដល់ពេលបំពេញនៅក្នុង past participle គឺ given បាទអញ្ចឹង give gave given អញ្ចឹង gave នេះគឺជា past tense បាទប្រើនៅក្នុង past simple អតីតកាលធម្មតា a great performance បាទ performance ហ្នឹងគឺការសម្ដែងចេញមកមានន័យថាគាត់ឡើងទៅលើឆាកអញ្ចឹងទៅគាត់ជាអ្នករបាំឬមួយក៏អ្នកចម្រៀងបាទគាត់សម្ដែងចេញមកគឺហៅថា performance a great បាទ great នេះគឺប្រែថាអស្ចារ្យឬមួយក៏ល្អបាទអញ្ចឹង she gave a great performance នាងបានផ្ដល់នូវការសម្ដែងចេញមកយ៉ាងល្អបាទប៉ុន្តែ she was very humble នាងមិនចេះធ្វើរឹកទេបាទ she ដែលតួជា subject បាទជាប្រធាននៅក្នុងប្រយោគ was គឺជាកិរិយា subject to be នៅក្នុងអតីតកាលបាទយើងបំពេញ was for was គឺយើងប្រើជាមួយនឹង he see it very humble បាទ humble នឹងគឺអត់ធ្វើរឹក very នឹងគឺណាស់មានន័យថាមិនធ្វើរកតតែសោះ very humble បាទអញ្ចឹង she was very humble នាងមិនចេះធ្វើរកទេ
ឧទាហរណ៍ប្រយោគមួយទៀត Dara is very humble man Dara មិនចេះធ្វើរឹកទាល់តែសោះ Dara is very humble man Dara មិនចេះធ្វើរឹកទាល់តែសោះបាទអញ្ចឹង Dara apostrophe S ហ្នឹងគឺមកពីពាក្យពេញគឺ Dara is បាទ is ហ្នឹងគឺជាកិរិយាសព្ទ to be នៅក្នុងបច្ចុប្បន្នកាលបាទ very ប្រធានណាស់ humble មិនចេះធ្វើរឹកបាទ man ហ្នឹងបរោះឬមួយក៏មនុស្សបាទអញ្ចឹង Dara is very humble man Dara មិនចេះធ្វើរឹកទាល់តែសោះបាទអញ្ចឹងនៅក្នុងថ្ងៃនេះបងប្អូនបានរៀនអំពីពាក្យធ្វើរឹកឬមួយក៏វារឹកបាទភាសាអង់គ្លេសថា arrogant ហើយពាក្យមួយទៀតគឺពាក្យមិនធ្វើរឹកបាទមិនវារឹកទេគឺភាសាអង់គ្លេសថា humble បាទអញ្ចឹងអរគុណបងប្អូនដែលបានតាមដាននឹងការបង្រៀនភាសាអង់គ្លេសនៅលើ channel SCA English របស់យើងខ្ញុំបាទបើសិនជាបងប្អូនចង់តាមដាននៅវីដេអូដែលអាប់ដេតថ្មីថ្មីសូមចុចលុបប៊ូតុង Subscribe ហើយនិងសញ្ញាកណ្ដឹងបាទសូមជម្រាបលាសូមអរគុណ។